ឥឡូវនេះពេទ្យអ្នកជួយប៉ុន្មានថ្ងៃប៉ុន្មានខែទេឲ្យចេញពេទ្យ អត់ទាន់ដឹងដែរ ព្រោះមុខរបួសអត់ទាន់ក្រៀម ឥឡូវយើងអស់ជើងមួយចំហៀងហើយ បាទ យើងទៅវិញពេលយើងត្រឡប់ពីពេទ្យទៅវិញតើយើងមានមធ្យោបាយអ្វីខ្លះដើម្បីងាយស្រួលក្នុងការធ្វើដំណើរ ពឹងលើជើងបដិមិត្តឬក៏ជើងជ្រោះ ហើយមានខាងណាចង់ជួយជើងហ្នឹង គ្រូពេទ្យធីតា អូ គាត់បានជួយជើងណា បាទ អរគុណច្រើនដល់មេនិងមូក្រូចបង គ្រប់ភ្នំស្រង់ដួងចិត្តអីហ្នឹងទាំង បាទ ហើយនឹងមិត្តភក្តិនៅខាងស្វាយអង្គរដែរ អ ខាង រគុណពួកគាត់ផងដែលបានមកផ្ទាល់ជូនពរ បាទ អឺមេតាវិទ័រព្រមទាំងនៃក្រូចភរិយាបងប្អូនមិត្តភក្តិទាំងអស់សូមជួបតែសំណាងល្អសុខភាពល្អសូមឲ្យទេវតាកាន់ខ្នងរមុខជើងទៅទីកន្លែងណាសូមមានលៀបមានជ័យសុខសប្បាយទាំងក្រុមគ្រួសារបុត្រាបុត្រ ហើយថវិកាដែលបានយកមកប្រគល់ជូនដល់នាយតាក់ស៊ីថ្ងៃនេះគឺមិនមែនតែក្រុមគ្រួសារខ្ញុំនិងលោកតាវិទ័រទេគឺយើងទទួលបានមួយចំណែកធំមកពីក្រុមក្រុមភ្នំស្រង់ដួងចិត្តថ្មីសម្លាញ់ក្លោនិងក្រុមមិត្តនិងបងប្អូននៅខាងផ្សារជ្រៃយើងស្វាយអង្គរមួយចំណែកផងដែរហើយនឹងលោកស្កាយនិងក្រុមគ្រួសារនៅខាងរតនគិរីហើយបើសិនជាបងប្អូនមានចិត្តមេត្តានិងសន្តោសដល់នាយតាក់ស៊ីអាចជួយគាត់បានតាមរយៈ QR ដែលខ្ញុំដាក់ជូននេះនេះគឺជា QR របស់គាត់ផ្ទាល់ឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទរបស់គាត់ដែលខ្ញុំបានដាក់ជូននៅខាងចុងវីដេអូនេះសូមបងប្អូនទំនាក់ទំនងទៅគាត់ផ្ទាល់ក៏បានដែរហើយសម្រាប់ខ្ញុំនិងក្រុមកំ pl ែងក៏ដូចជាមិត្តភ័ក្តិដែលធ្លាប់រាប់អានគ្នាពីមុនពីមុនមកគឺគ្មានអ្វីបានជួយដល់នាយតាក់ស៊ីទេគឺមានតែចិត្តអាណិតនិងស្រឡាញ់និងស្រណោះអនុស្សាវរីយ៍ដែលយើងធ្លាប់ដើររួមជាមួយគ្នាលេងកំ pl ែងជាមួយគ្នាកាលពីគ្រាមុន ពាក់ព័ន្ធនឹងរបួសថ្មីថ្មីបងប្រើទៅវាអត់ទៅវាអត់កើតទៀតទេអត់កើតតទៀតទេ បាទ ហើយឧទាហរណ៍ដូចជើងអីបើបងប្រើត្រូវឧទាហរណ៍បើយើងនិយាយទៅត្រូវជួយបានខ្ញុំ free ខ្ញុំ free ជូនបងប្រើមួយជីវិត អរគុណច្រើន បាទហើយចាំតាក់ទងតាមបងក្រូច បាទ បាទ សូមផ្ដាំទៅដល់អូនប្អូនបងបងបាទចំនួនក្រោយក្តីបងបងបាទចំណាស់ម៉ានក្តីបាទទី1កុំសូវដើរលេងដល់យប់ជ្រៅកុំឲ្យអត់ល្ងួយខ្លាំងពេកទី2តមរបស់ផ្អែមផ្អែមមុតខ្លាំងបាទកុំឲ្យហួសពេលដោយរូបខ្ញុំថែទាំសុខភាពផងបាទបើមិនស្រួលយើងទៅពិនិត្យនៅពេទ្យបងប្អូនកុំឲ្យបាទដល់ដំណាក់កាលចុងក្រោយដោយរូបខ្ញុំទៀតមេជំរាបសួរអរគុណមេសូមឲ្យបានមកផ្ទាល់បាទបានបានផ្លេតមកស្លេតម្លេតអញ្ចឹងវាពើតទាល់តែតាមពេទ្យទំយប់មកចាក់ថ្នាំអស់ជាតិថ្នាំធ្វើទុកទៀតអត់ទាន់បានសះក្រៀមណាមេ ខែសាប់ចិត្តណា បាទ គឺបងឯងមិនមែនជាអ្នកដែលរស់នៅតែម្នាក់ឯងទេគឺជុំវិញបងគឺសុខសុខសិទ្ធិនេះល្អល្អទេចាណាបងឯងពីព្រោះថាតាក់ស៊ីនេះជាតារាកំ pl ែងដែលនាំមិនដែលធ្វើអីសាងអីអត់ទេគឺជាមនុស្សដែលទទួលនូវបុណ្យកុសលច្រើនណាគឺធ្វើឲ្យគេសប្បាយណា តែកាលណាទាំងអស់គ្នានិយាយពាក្យថាអត់ដឹងអីផងគឺជាពាក្យរបស់តាក់ស៊ីគឺអញ្ចឹងអ្វីដែលបងអូនធ្វើឲ្យគេសប្បាយចិត្តទោះបីបងអូនមានសុខភាពមិនសូវល្អទោះបីបងអូនជួបនៅអ្វីដែលបងអូនជួបក្នុងជីវិតយ៉ាងណាក៏ដោយក៏បងអូនមិនសយត់ បាទ រហូតដល់ធ្លាក់ដល់បានតែបងអូននៅតែមានការជួយសង្គ្រោះណាបងណា បាទ ណាបុណ្យកុសលរបស់បងអូនធ្វើគឺមិនឲ្យបងអូនធ្លាក់ចូលទៅដល់បាតដាលទេ ណាគឺមានបងមានមិត្តភ័ក្តិនិងក្រុមការងារចាស់ចាស់របស់យើងនៅតែស្រឡាញ់រាប់អានបងអូននិងជួយជ្រោមជ្រែងបងអូនណា បាទ ក៏ប៉ុន្តែវាមានគម្លាតខ្លះវាតែងតែកើតមានដោយសារបញ្ហានៃការរវល់តិចតួចកុំយកជាដុំចំនួនណា បាទហើយទៅ ហើយយ៉ាងម៉េចដែរចំពោះការស្នាក់នៅព្យាបាលពីសំណាក់លោកគ្រូពេទ្យអ្នកគ្រូពេទ្យ បាទមេអរគុណច្រើនគឺធម្មទីពេទ្យលោកសង្ឃលោកបានថែទាំមើលការខុសត្រូវដិតដល់ណាបាទ អរគុណ ជាពិសេសអឺអ្នកគ្រូពេទ្យខាងធីតាគ្រប់ផ្នែក អរគុណ មិនថាតែខ្ញុំឬក៏អ្នកជំងឺទូទៅទេបាទ តាមឈឺថ្មម៉ានម៉ោង2ម៉ោង3យប់មកភ្លាមមកបាទអរគុណដល់លោកគ្រូពេទ្យអ្នកគ្រូពេទ្យបាទនៅប្រចាំការក្តីនៅទីកន្លែងណាក្តីគ្រប់មជ្ឈដ្ឋានសូមជូនពរដល់បាទលោកគ្រូពេទ្យទាំងអស់សូមជួបតែសំណាងល្អដើម្បីព្យាបាលបាទប្រជាពលរដ្ឋឲ្យបានជាសះស្បើយសប្បាយចិត្តបងអត់ឯកាទៀតទេនេះបាទគឺរំភើបមែនទែនលេងបាក់ទឹកចិត្តទាំងមូលបាទ ឆាប់ជាណាបងណា បាទ។